ពួកដែលកសាងការស្អប់ខ្ពើមទៅលើខ្មែរដែលអង់គ្លេសហៅថា hate group សូមបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់មេត្តាជ្រាបប្រទេសជាតិយើងរងគ្រោះហិនហោចកាប់សម្លាប់គ្នាបែកបាក់អស់ដោយសារតែមានមនុស្សនិយមប្រើការស្អប់ខ្ពើមជះទៅលើខ្មែរគ្នាឯងយើងដឹងហើយថាប្រទេសកម្ពុជាយើងដែលវិនិច្ឆ័យហិនហោចមកទល់សពថ្ងៃនេះមិនមែនដោយសារបរទេសនឹងវាអាចចូលមកធ្វើអ្វីយើងបានទេតែដោយសារតែផ្ទៃក្នុងរបស់យើងមានសមាសភាពដែលជះសម្អប់ដាក់គ្នាចោតប្រកាន់មុសាកកោកកាយបំបែកបំបាក់ផ្ទៃក្នុងខ្មែរហើយពួកអស់នេះជាសមាសភាពផ្ទៃក្នុងដែលយើងហៅថាខ្មោចក្នុងដោយសារតែខ្មោចក្នុងនឹងវាបង្កើតបញ្ហាច្រើនទើបបានជាពួកខាងក្រៅណាទើបបានពួកខាងក្រៅអាចលុកលុយចូលមកបំផ្លិចបំផ្លាញខ្មែរយើងបានបើអត់មានខ្មោចក្នុងទេចង់បរទេសធនណាក៏ដោយក៏មិនងាយនឹងណាក៏មិនងាយនឹងមកបំផ្លិចបំផ្លាញខ្មែរយើងបានដែរនឹងសូមជម្រាបសូមជម្រាបបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពជាទីរាប់អានសូមមេត្តាជ្រាបមូលហេតុដែលយើងបែកបាក់វិនិច្ឆ័យហិនហោចពីព្រោះខ្មោចក្នុងហើយខ្មោចក្នុងនឹងគ្មានខ្មោចបរទេសណាមកបំផ្លិចបំផ្លាញយើងទេបងប្អូនអត់មានខ្មោចបរទេសណាមកបំផ្លិចបំផ្លាញយើងទេខ្មោចក្នុងនឹងគឺខ្មែរគ្នាយើងតែពពួកខ្មែរដែលមានចិត្តអប្រិយខ្មែរដែលអត់មានចិត្តល្អខ្មែរដែលអត់មានចិត្តថ្លើមល្អចំពោះខ្មែរគ្នាយើងគឺជាខ្មែរដែលមានចិត្តអប្រិយហើយជាខ្មែរដែលមិនចេះខុសកាលណាវាធ្វើស្អីមួយវាអត់ចេះខុសទេវាចោតគេកំហុសខ្លួនវាអត់ទទួលទេវាកើតមកខ្មែរដូចយើងប៉ុន្តែចិត្តវាអប្រិយវាអត់ដែលមានសមានចិត្តល្អជាមួយខ្មែរគ្នាយើងវាអត់ចេះស្រឡាញ់ខ្មែរនិងខ្មែរហើយវាធ្វើអីស្រេចនឹងចិត្តដល់ពេលវាធ្វើខុសវាអត់ទទួលកំហុសវាចោតយើងសមាសភាពពួកខ្មែរចិត្តអប្រិយនេះបានคลายទៅជាក្រុមដែលជះសម្អប់លើខ្មែរតាំងពីដើមមកដែលអង់គ្លេសហៅថា hate group among Cambodians there are hate groups are groups consisting of people who are Khmer but possess ill will, black heart, dark mind, full of evil thinking. When they do something, they never accept that they are wrong. They rather blame someone else. So in order to blame someone else, they accuse Khmer, they slander Khmer, they put bad name on innocent Khmer,
in order to lay blame on them, which they do not want to take responsibility. អញ្ចឹងពួកសមាជិកភាពខ្មែរធននឹងវាមានឈាមជ័រជាខ្មែរវាកើតមកជាខ្មែរយើងអត់ដែលហៅវាថាយួនយើងអត់ដែលវាហៅវាថាសៀមយើងអត់ដែលហៅវាថាជនបរទេសស្អីទេពីព្រោះយើងដឹងថាវាជាខ្មែរតែវាធ្វើអ្វីខុសវាអត់ទទួលកំហុសវាអត់ទទួលខុសត្រូវលើកំហុសរបស់វាវាអត់ទទួលខុសត្រូវលើអ្វីដែលវាធ្វើស្គមស្គងទេតែវាស្អប់យើងវាថាយើងយួនវាថាយើងខ្មាំងវាថាយើងអាយ៉ងវាថាយើងក្បាលបរទេសខ្លួនខ្មែរជាដើមលក្ខណៈឡាទាំងអស់ហ្នឹងដោយសារតែវាអត់ចង់ទទួលខុសត្រូវណាដោយសារតែវាអត់ចង់ទទួលខុសត្រូវទេបងប្អូនហើយកាលណាមិនចង់ទទួលខុសត្រូវដើម្បីកិច្ចចាញ់ពីការទទួលខុសត្រូវវាចោតខ្មែរយើងនឹងណាវាចោតខ្មែរយើងនឹងថាជាណាជាយួនជាអាយ៉ងជាខ្មាំងលក្ខណៈវាចោតគ្រប់ពេលហើយរឿងដែលវាចោតគ្រប់ពេលនឹងមកអំពីអីបានវាចោតគ្រប់ពេលណារឿងអីបានវាចោតគ្រប់ពេលរឿងអីដែលវាចោតយើងគ្រប់ពេលពីព្រោះវាចង់គេចពីការទទួលខុសត្រូវបងប្អូនវាចង់គេចពីការទទួលខុសត្រូវវាចោតយើងគ្រប់ពេលវេលាវាថាយើងខុសវាថាយើងខូចវាថាយើងអត់ល្អចេះមួយអត់ល្អចោះមួយដែលតាមការពិតវាទេជាអ្នកបង្កើតរឿងឧទាហរណ៍ដូចជាសម័យសម្ដេចនរោត្តមសីហនុណាដែលនរោត្តមសីហនុកាន់កាប់អំណាចពីឆ្នាំ1941មកដល់ឆ្នាំ1970ទាំងគាត់ធ្វើស្ដេចទាំងគាត់ធ្វើប្រមុខរដ្ឋណាទាំងគាត់ធ្វើស្ដេចទាំងគាត់ធ្វើប្រមុខរដ្ឋគាត់អត់ដែលទទួលខុសទេគាត់អត់ដែលទទួលខុសទេលោកអ្នកតាំងពីគាត់ធ្វើស្ដេចរហូតដល់គាត់ធ្វើប្រមុខរដ្ឋគាត់អត់ដែលទទួលខុសទេគាត់ធ្វើនយោបាយខុសដូចជាឆ្នាំ48 49ណាគាត់ដោយសារលោភលន់នៅអំណាចកາງទីគាត់បានប្រកាសបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលខ្មែរដែលដឹកនាំគណៈប្រតិភូទៅកាន់ប្រទេសបារាំងចរចារឿងពលនភាពដែនដីគាត់ឲ្យឪពុកមីគាត់ឈ្មោះស៊ីសវត្តមនីពងទៅតំណាងគាត់ដើម្បីសញ្ញេជាមួយបារាំងទទួលស្គាល់ដោយអត់មានតវ៉ាបន្តិចបន្តួចទេឲ្យបារាំងកាត់ដីកម្ពុជាក្រោមរៀបចំទៅជាប្រទេសយួនខាងត្បូងឲ្យស្ដាច់បើដែរឆ្នាំ49ណាគាត់អត់ទទួលខុសត្រូវទេដល់ពេលគាត់ដាក់រាជឆ្នាំ55គាត់ក្តោបក្រាបអំណាចទាំងអស់ហើយនរណាដែលមិនចុះសម្រុងនឹងគាត់គាត់ហៅគេខ្មែរខៀវគាត់ហៅគេខ្មែរក្រហមគាត់ហៅគេខ្មែរសេរីគាត់ហៅគេកុម្មុនីសគាត់ហៅគេខ្មែរយាកមិញគាត់ហៅគេខ្ញុំយួនកញ្ជះយួនអាយ៉ងយួន
និងសម័យនរោត្តមសីហនុអញ្ចឹងហើយបានវាកើតពាក្យខ្មែរក្រហមវាកើតពាក្យខ្មែរខៀវវាកើតពាក្យខ្មែរសេរីវាកើតពាក្យថាខ្មែរយើងមិញវាចេះតែកើតពាក្យនឹងមកដោយសារតែការចោទគ្នាពីមាត់របស់សម្ដេចនរោត្តមសីហនុដល់មកឆ្នាំមកដល់សម័យខ្មែរក្រហមឡើងកាន់កាប់លួច7មគូក៏ខ្មាំងយួនឆ្លៀនពៀនកាសេបេសេអ៊ីអាក្លៀនខ្លាំងចេញទៅជាប់ត្រីពេលយប់ក៏ខ្មាំងសេអ៊ីអាកាសេបេយួនឆ្លៀនពៀនអង្គការបកកុម្មុយនីសប៉ុលពតចោតប្រជាជនសម្លាប់អង្គការបកកុម្មុយនីសប៉ុលពតចោតកម្មាភិបាលខ្លួនឯងសម្លាប់យកកម្មាភិបាលជាន់ខ្ពស់និងជាន់កណ្ដាលយ៉ាងច្រើនចិត្តទៅដល់20000នាក់យកទៅដាក់នៅគុកទួលស្លែងសម្លាប់ក៏ក្នុងគោលបំណងកិច្ចវេះពីការទទួលខុសត្រូវរបស់ខ្លួនឯងដែលបកកុម្មុយនីសកម្ពុជាដួលរលំលើផែនការសេដ្ឋកិច្ចរបស់ខ្លួនចោតសម្លាប់ខ្មែររហូតដល់យួនវាយចូលនៅឆ្នាំ78ហើយចូលកាន់កាប់ប្រទេសកម្ពុជាបានទាំងស្រុងនៅដើមឆ្នាំ79នៅក្នុងដើមឆ្នាំ79រហូតមកដល់ឆ្នាំ1992-93ខ្មែរមិនព្រមរកសេរីការជាតិដោះស្រាយគ្នាទេខ្មែរនៅតែចោតគ្នាបន្តទៅទៀតហើយមកទល់សពថ្ងៃនេះក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ខែតុលាឆ្នាំ1991គេឲ្យខ្មែររៀនរស់ជាមួយគ្នាគេបង្កើតការបោះឆ្នោតគេរៀបចំប្រទេសឲ្យគេរៀបចំដំឡើងប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកការបោះឆ្នោតតាមប្រព័ន្ធសមមាត្រដើម្បីចែកអំណាចគ្នាខ្មែរមិនព្រមចែកអំណាចគ្នាហើយក៏បន្តចោតប្រកាន់គ្នាដាក់សម្អប់គ្នាទៅវិញទៅមករហូតដល់ពេលនេះថ្ងៃនេះ25វិច្ឆិកាឆ្នាំ2018ឲ្យតែខ្មែរមានការមិនចោះសម្រងគ្នារឿងនយោបាយពាក្យងាយស្រួលជាងគេដោយមិនបាច់ដោះស្រាយគឺចោតខ្មែរនឹងថាជាយួនហើយបើត្រូវគ្នាអួតអាងថាខ្មែរខ្លួនឯងនឹងស្នេហាជាតិដល់ពេលមិនត្រូវគ្នាចោតមិនខាងទៀតថាជាយួនអញ្ចឹងហើយបានជាខ្ញុំលើករឿងនេះយកមកអត្ថាធិប្បាយបើសិនណាយើងមិនចង់ឲ្យបរទេសលូកដៃលូកជើងចូលក្នុងសង្គមយើងយើងជាបន្តជាប្រញាប់ជាបឋមយើងឈប់ចោតខ្មែរគ្នាឯងថាជាយួនពេលព្រោះកាលណាយើងចោតខ្មែរឯងថាជាយួនអ្នកដែលត្រូវគេចោតនឹងឈឺចាប់បើវាបំរើយួនមែនវារឹតតែបំរើយួនលើសដើមបើវាមិនមែនជាបំរើយួនវាបំរើបរទេសណាផ្សេងក៏វារឹតតែឈឺចាប់ទៅបំរើបរទេសនឹងលើសដើមតែបើខ្មែរដែលយើងចោតគេថាយួននឹងគេមិនមែនជាយួនគេឈឺចាប់វាធ្វើឲ្យគេចូលបំរើយួនវាធ្វើឲ្យគេស្អប់អ្នកចោត
ហើយដើម្បីឈ្នះអ្នកចោតគេត្រូវតែចងសម្ព័ន្ធខ្ញុំចង់និយាយចែកបងប្អូនឧទាហរណ៍ថាបងប្អូននិយាយទៅមានទំនាស់ទស្សនៈនយោបាយជាមួយខ្ញុំបងប្អូននាំគ្នាហៅខ្ញុំថាអាឆ្កែយួនអាយួនពេលនោះខ្ញុំខឹងដល់ពេលខ្ញុំខឹងខ្ញុំអត់ជាជាមួយបងប្អូនទេព្រោះបងប្អូនហៅខ្ញុំអាឆ្កែយួនហើយយួនអញ្ចឹងខ្ញុំមានផ្លូវ2ផ្លូវទី1គឺទៅចូលយួនដើម្បីមកឈ្នះបងប្អូនព្រោះយួនខ្លាំងជាងបងប្អូនអញ្ចឹងខ្ញុំទៅចូលយួនដើម្បីមកឈ្នះបងប្អូនបន្តមកទៀតបើខ្ញុំមិនចូលយួនទេខ្ញុំទៅចូលជាមួយនឹងក្រុមផ្សេងសម្ព័ន្ធមិត្តផ្សេងដើម្បីឈ្នះបងប្អូនបើបងប្អូនឈ្នះខ្ញុំបងប្អូនសម្លាប់ខ្ញុំចោលតែខ្ញុំក៏ប្រឹងយកឈ្នះបងប្អូនវិញដើម្បីបំផ្លាញបងប្អូនសួរថាហេតុដូចម្តេចបានជាខ្ញុំទៅចូលយួនពេលពោះបងប្អូនចោទខ្ញុំថាយួនខ្ញុំខឹងខ្ញុំណាខ្ញុំខឹងខ្ញុំកើតមកសាច់ឈាមខ្មែរដូចគ្នារឿងអីវាមើលងាយខ្ញុំថាខ្ញុំយួនរឿងអីវាមកចោទប្រកាច់ខ្ញុំអញ្ចឹងខ្ញុំដឹងថាយួនខ្លាំងជាងវាទៅចូលយួនវាយក្បាលវាអញ្ចឹងបងប្អូនដែលចោទខ្ញុំថាយួនចំណាញ់អីអត់ចំណាញ់ទេគឺបងប្អូនចោតខ្មែរម្នាក់ថាជាយួនបងប្អូនឲ្យខ្មែរនឹងទៅចូលយួនហើយយួនខ្លាំងបានម្នាក់បងប្អូនចោតខ្មែរ2នាក់ថាយួនខ្មែរ2នាក់ទៅចូលយួនយួនចំណេញបាន2នាក់បងប្អូនចោតខ្មែរ1000នាក់ថាជាអាយ៉ងយួន1000នាក់នឹងទៅចូលបម្រើកិច្ចការយួនធ្វើការជាមួយយួនយួនឈ្នះ1000នាក់អញ្ចឹងបងប្អូនគិតមើលបងប្អូនគិតមើលតើចំណាញ់អីដែលបងប្អូនចោទគេថាយួននោះបងប្អូនអប់រំគេបងប្អូនបញ្យលគេបងប្អូនលួងលោមគេអូសទាញគេមកអបប្រសោបជាខ្មែរមិនចំណាញ់តែបងប្អូនមិនព្រមបងប្អូនចោទគេថាយួនមានន័យថាជួយយួនមានន័យថាគេនឹងទៅចូលយួនជួយយួនហើយបងប្អូនបែកបាក់គេចូលយួនមនុស្សយើងហ่ะមិនសូវកើតមកក្បត់ជាតិទេបងប្អូនណាឧទាហរណ៍ថាយើងនិយាយពីលោកហ៊ុនសែនគណៈបកប្រជាជនកលតិស័កតម្រូវឲ្យគេនៅខាងវៀតណាមណាតែបើយើងទន្ទិញនៅនឹងមាត់ជានិច្ចថាពួកហ៊ុនសែនពួកហេសំរិនពួកជាសឹមពួកគណៈបកប្រជាជនសិតតពួកក្បត់ជាតិឲ្យតែទន្ទិញខ្លាំងទន្ទិញ1ម៉ោងគេចូលយួន10ម៉ោងទន្ទិញ1ថ្ងៃគេចូលយួន100ថ្ងៃទន្ទិញមួយខែគេពង្រឹងជាមួយយួនមួយឆ្នាំទន្ទិញមួយឆ្នាំគេពង្រឹងជាមួយយួន10ឆ្នាំពីព្រោះហេតុដូចម្តេចបានធ្វើឲ្យលោកហ៊ុនសែនជាសឹមហេងចម្រិនហើយនឹងគណៈបកប្រជាជនទៅពង្រឹងជាមួយយួនទោះបីគេអត់ក្បត់ជាតិក៏ដោយគេខឹងណាស់គេខឹងណាស់ដែលយើងប្រមាថគេមនុស្សយើងខ្មែរយើងដឹងហើយណាមុខមាត់សំខាន់ណាស់យើងប្រមាថគេគេខឹងណាស់ហើយគេខឹងបើយើងខ្លាំងហើយយួនខ្សោយប្រហែលជាគេអត់តវ៉ាទេតែបើសិនជាយួនខ្លាំងជាងខ្មែរសពថ្ងៃគឺគេចូលយួនហើយអញ្ចឹងបងប្អូនសួរខ្លួនឯងណាជេចោតហ៊ុនសែនហេងចម្រិនជាសឹមគណៈបកប្រជាជនថាជាពួកយួន
ចំណាញ់បងប្អូនទេចំណាញ់បងប្អូនទេចម្លើយឆ្លើយថាអត់ចំណាញ់ទេបងប្អូនបង្កសត្រូវហើយធ្វើឲ្យយួនឈ្នះណាចុះបងប្អូនហៅខ្ញុំថាជាយួននៅពេលដែលខ្ញុំបញ្យលបងប្អូនបងប្អូនអត់ពេញចិត្តបងប្អូនចោទខ្ញុំថាឆ្កែយួនដាក់ឈ្មោះខ្ញុំថាយួនខ្ញុំខឹងហ៎ខឹងអញ្ចឹងខ្ញុំទៅធ្វើម៉េចខ្ញុំងាកទៅយួនណាបើខ្ញុំនៅស្រុកខ្មែរខ្ញុំងាកទៅយួនភ្លាមឥឡូវហ្នឹងនេះដោយសារខ្ញុំនៅអាមេរិកទេខ្ញុំមានគោលជំហររបស់ខ្ញុំចុះបើខ្ញុំនៅស្រុកខ្មែរចោទខ្ញុំថាយួនគឺខ្ញុំចូលណាប្រជាជនហើយបន្ទាប់មកទៀតគឺខ្ញុំប្រឹងឲ្យអស់សមត្ថភាពដើម្បីឈ្នះបងប្អូនខ្ញុំមិនឲ្យបងប្អូនសម្លាប់ខ្ញុំទេពេលព្រោះបងប្អូនចោទខ្ញុំថាយួនអញ្ចឹងបងប្អូនថ្ងៃក្រោយសម្លាប់ខ្ញុំបានអញ្ចឹងខ្ញុំរត់ចូលទៅខាងគណៈបព្វជិជនហើយខ្ញុំធ្វើអ្វីវាទាំងអស់អបមាថាគណៈបព្វជិជននឹងតែចូលយួនខ្ញុំក៏ចូលយួនដែរអញ្ចឹងសួរទៅវិញថាតើបងប្អូនចំណាញ់អីខាតបងប្អូនបានសត្រូវតាមច្រើនអញ្ចឹងសួរឡើងវិញថាបងម៉េចបានបងប្អូនចូលចិត្តចោលគេថាយួនព្រោះវាងាយមកពីងាយមកពីសេចក្តីល្ងងអត់ចេះតវ៉ាអត់ចេះអប់រំគ្នាណានេះខ្ញុំអង្គុយនៅអាមេរិកមិនត្រឹមតែអង្គុយនៅអាមេរិកទេខ្ញុំរស់នៅស្រុកអាមេរិកខ្ញុំមានការងារធ្វើមានបាយហូបមានទ្រព្យធនមានគ្រប់គ្រាន់សម្រាប់ជីវភាពខ្ញុំអត់ចូលយួនទេខ្ញុំមានគោលជំហរណាចុះបើខ្ញុំនៅស្រុកខ្មែរចូលគណៈបព្វជិជនបាត់ហើយពីព្រោះបងប្អូនដែលចិត្តអាក្រក់នឹងចោទខ្ញុំដាប់តាន់នេះណាស្ដាប់តាន់នេះហើយមិនចង់ឲ្យខ្ញុំវរវរទៅបងប្អូនបានចិត្តទៀតហិតតាឡើងចាងហើយគេថាយួនទៀតណាអញ្ចឹងបងប្អូនបង្កសត្រូវបងប្អូនជួយយួនបងប្អូនរុញខ្មែរឲ្យចូលយួនបងប្អូនបខំខ្មែរឲ្យឆ្លោះជាមួយបងប្អូនសង្គ្រាមអត់ចប់ទំនាស់អត់ចប់ការចងអាឃាតអត់ចប់ពីព្រោះតែបងប្អូនងាយនឹងចោតខ្មែរម្នាក់ថាជាយួនណានឹងសុំបញ្ជាក់វាកើតឡើងពីសម័យសេនុវាកើតឡើងសម័យលន់នល់វាកើតឡើងសម័យខ្មែរក្រហមហើយវាកើតបន្តបន្តមកដល់សព្វថ្ងៃហើយវាកើតនៅក្នុងសមក្រមដែលគ្រប់គ្រងសមរង្ស៊ីដែលវាកើតនៅក្នុងក្រមដែលគ្រប់គ្រងសមរង្ស៊ីពីព្រោះបុគ្គលសមរង្ស៊ីផ្ទាល់អនុវត្តនៅការស្អប់ខ្ពើមហ្នឹងសមរង្ស៊ីអត់មានបេះដូងចំពោះខ្មែរទេនរណាតាមគាត់អ្នកហ្នឹងគាត់ថាស្នេហាជាតិអ្នកណាអត់តាមគាត់អ្នកហ្នឹងខ្មាំងយួនដូច្នេះបងប្អូនណាដែលសាបព្រោះសម្អប់ហ្នឹងបងប្អូនគឺជាសមាជិកសមាជិកានៃពួកស្អប់ខ្មែរដែលភាសាអង់គ្លេសថា members of the hate group នៅក្នុងការកសាងប្រទេសជាតិណាគេស្អប់ជាងគេបំផុត hate group គេមិនចង់ឲ្យ hate group ហ្នឹងមកកាន់អំណាចទេឥឡូវនេះយើងថាក្រុមគណៈបព្វជិជនផ្ដាច់ការតែប្រជាជនច្រើនឡើងច្រើនឡើងស្អប់សំរងស៊ីនិងអ្នកគ្រប់គ្រងសំរងស៊ីថាជាពួក hate group អញ្ចឹងរវាងគណៈបព្វជិជនដែលគេដឹងថាផ្ដាច់ការទៅហើយ
រវាងគណៈបកប្រជាជនដែលគេដឹងថាជាផ្ដាច់ការទៅហើយប្រហែលជាគេសុខចិត្តរស់ជាមួយពួកផ្ដាច់ការជាជាងឲ្យ hate group ទៅត្រួតក្បាលគេនិយាយត្រង់បងប្អូននិយាយឲ្យច្បាស់ឲ្យសំរងស៊ីលឺនឹងតិចថាសំរងស៊ីឯងនេះមិនទាន់កាន់អំណាចទេប៉ុន្តែប្រជាជនគេចាប់ផ្ដើមគិតហើយគេសុខចិត្តរស់នៅជាមួយអំណាចផ្ដាច់ការជាជាងឲ្យអាមនុស្សដែលស្អប់គេចោតគេជាខ្មែរថាជាយួននឹងកាន់អំណាចខ្ញុំនិយាយពីដួងចិត្តរបស់ប្រជាជនពិតពិតខ្ញុំអត់ជឿថាអ្នកណាមួយទ្រាំនឹងសម្ដីរាំងស៊ីហើយនឹងក្រុមរាំងស៊ីបានទេខ្ញុំអត់ជឿដាច់ខាតខ្ញុំដាក់ខ្លួនដាក់កាយខ្ញុំជាមនុស្សគិតនៅរឿងខ្មែរខ្ញុំអត់ជឿថាអ្នកណាមកទ្រាំបានទេអ្នកដែលទ្រាំបានវាបាត់តលប្រហែលខ្ញុំតលតែមានស៊ីមានចាយគ្រប់គ្រាន់ហើយនៅទីតាំងមួយដែលពួកសំរាំងស៊ីប៉ះពាល់មិនបានស្មាតោខ្ញុំសឹងតែនិយាយថាខ្ញុំមានច្បាប់ការពារខ្ញុំហើយខ្ញុំមានកំភ្លើងនឹងចង្កេះទៀតបាទខ្ញុំហ៊ាននិយាយតវ៉ាបានបើមិនចឹងទេគេចោតប្រកាន់ខ្ញុំរហូតដល់ខ្ញុំឈឺចាប់ចូលយួនបាត់ហើយបើខ្ញុំនៅស្រុកខ្មែរពួកសំរាំងស៊ីចោតខ្ញុំតែប៉ុណ្ណឹងនៅពេលខ្ញុំទាស់សម្ដីជាមួយខ្ញុំចូលបកប្រជាជនខ្ញុំប្រឹងធ្វើអ្វីៗដើម្បីប្រឆាំងនឹងរាំងស៊ីបាត់ទៅហើយតែដោយសារខ្ញុំនៅក្រៅស្រុកខ្ញុំមានគោលជំហរសេដ្ឋកិច្ចគោលជំហរច្បាប់ការពារខ្លួនខ្ញុំរហូតដល់ខ្ញុំមានសមត្ថភាពការពារខ្លួនខ្ញុំបានជាខ្ញុំចង់និយាយការពិតឲ្យក្រុមរាំងស៊ីភ្លឺភ្នែកអត់តាន់ហួសពេលទេតែប្រកាសកែខ្លួនទៅសំរាំងស៊ីជាមនុស្សបង្កើតសម្អប់ក្នុងសង្គមខ្មែរបច្ចុប្បន្នទោះបីសំរាំងស៊ីមិនឆ្លើយតបខ្ញុំក៏ដោយខ្មែរណាមិនដឹងថាសំរាំងស៊ីជាមេដែលបង្កើតសម្អប់ពីព្រោះអាអ្នកដែលហៅហ៊ុនសែនថាអាយ៉ងយួនក្បត់ជាតិគឺសំរាំងស៊ីប្រសិនបើសំរាំងស៊ីជាប្រធានរណសេរកំពុងតែច្បាំងជាមួយនឹងហ៊ុនសែនខ្ញុំអត់ថាទេតែនេះទៅលិតបាតជើងហ៊ុនសែនសុំទោសហ៊ុនសែនស្បត់ស្បែជាកដាស់ស្នាមជាមួយហ៊ុនសែនទីបំផុតនៅតែប្រើអំពើថោកទាបចោតគេថាជាយួនខ្ញុំសុំប្រាប់ថាបើហ៊ុនសែនជាយួនហ៊ុនសែនមិនបាច់ត្រូវការឲ្យសំរាំងស៊ីឯងទៅធ្វើនយោបាយជាមួយទេយួនអត់ប្រាកដនឹងតតសំរាំងស៊ីឯងចាញ់ពីស្រុកខ្មែរតែហេតុដែលរាំងស៊ីឯងអាចចូលទៅធ្វើការនៅស្រុកខ្មែរបានពីព្រោះហ៊ុនសែនគាត់អត់តន់ខ្លាយជាយួនបងប្អូនជឿទេបងប្អូនជឿខ្ញុំទេបើលោកហ៊ុនសែនហែងចម្រិននៃអស់ហ្នឹងណាគណៈបកប្រជាជនទាំងអស់ខ្លាយទៅជាយួនណាអត់មានរាំងស៊ីទេសូម្បីតែសមោលរាំងស៊ីនៅកម្ពុជាក៏អត់មានដែរជឿឬមិនជឿបងប្អូនប្រុសស្រីបងប្អូនជឿទេបងប្អូនជឿទេជឿទេជឿថាពិតទេបើគណៈបកប្រជាជនបើជាលោកហ៊ុនសែនលោកហេងចម្រិនអីអស់ហ្នឹងគេយួនសុតណារាំងស៊ីអត់មានសមោលទេកុំសុំបីតែរូបរាំងស៊ីសមោលនៅក្នុងប្រទេសកម្ពុជាក៏អត់មានផងសុំទោសទៀត
តើពិតមិនពិតបងប្អូនឥឡូវបងប្អូនជួយប្រាប់ខ្ញុំមកបើខ្ញុំនិយាយនឹងខុសណាបើខ្ញុំនិយាយនឹងខុសបងប្អូនសរសេរប្រាប់ខ្ញុំតើពិតមិនពិតបើគណៈបកប្រជាជនលោកហ៊ុនសែនហេងចម្រិននៃអស់នឹងជាយួនណាសំបីតែសម៉ោលសំរាំងស៊ីសំបីតែសម៉ោលសំរាំងស៊ីក៏អត់មានវត្តមានក៏អត់វត្តមាននៅកម្ពុជាដែរគេអត់ឲ្យចូលទេពីព្រោះបើពួកគណៈបកប្រជាជនណាបើពួកគណៈបកប្រជាជនគេពិតជាខ្លាយទៅជាយួនហើយគេអត់មានត្រូវការណាគេអត់មានត្រូវការចំណាយដើមទុនពេលវេលាមកអនុញ្ញាតឲ្យសំរងស៊ីធ្វើនយោបាយនៅស្រុកខ្មែរទេគេច្បាស់ជាបិទហើយគេច្បាស់ជាបិទហើយណាដូច្នេះហើយខ្ញុំសង្កេតឃើញថាគណៈបកប្រជាជនដែលមានសមាជិកសមាជិកាចំនួនពី5លានទៅ6លានចុច2ពលគឺសមាជិកសមាជិកានៃគណៈបកប្រជាជនយ៉ាងហោចណាស់1ភាគ3នៃបណ្ដាជនកម្ពុជារួមទាំងប្រជាជនបរទេសនិងប្រជាជនខ្មែរបណ្ដាជនដែលរស់នៅកម្ពុជា16លាននាក់សមាជិកសមាជិកានៃគណៈបកប្រជាជនតំណាងឲ្យ1ភាគ3ណាឧបមាថាក្រុមគាំទ្រសំរងស៊ីនឹងស្មើនឹង1ភាគ3នៃប្រទេសក៏1ភាគ3ស្តៀងគ្នាតើត្រូវច្បាំងគ្នាឬត្រូវរកដំណោះស្រាយនឹងគ្នាណាអញ្ចឹងបញ្ជាក់ទៀតថាសពថ្ងៃប្រទេសកម្ពុជាយើងមិនទាន់ខ្លាយទៅជាប្រទេសយួនទេជាការពិតយើងមានអនេកជនយួនរស់នៅរាប់លានក្នុងប្រទេសកម្ពុជាតែប្រទេសកម្ពុជាយើងអត់ទាន់ខ្លាយទៅជាយួនទេបើគណៈបកប្រជាជន6លានអ្នកនឹងមេដឹកនាំរបស់គណៈបកប្រជាជនទាំងអស់វាខ្លាយជាយួនរាំងស៊ីគ្មានឱកាសនឹងចូលស្រុកខ្មែរទេដែលរាំងស៊ីមានឱកាសចូលស្រុកខ្មែរពីព្រោះពួកនឹងវាអត់ដល់ខ្លាយជាយួនប្រទេសកម្ពុជាមានអនេកជនជាតិយួនរាប់លានអ្នករស់នៅតែប្រទេសកម្ពុជាអត់ដល់ខ្លាយទៅជាដែនដីយួនទេដូច្នេះឈប់ចោតសម្រាប់ខ្មែរទៅហើយមេចោតសប្ដាហ៍នេះនៅក្នុងក្រមប្រឆាំងគឺចាប់ផ្ដើមពីរាំងស៊ីមក Stopped building up hate group in Cambodia If you are truly a patriot Mr. Som Rang Si should declare a total stop of using slanderous remarks on any Cambodians who disagree with his politics. លោកសំរងស៊ីត្រូវប្រកាសបញ្ឈប់ជាបន្ទាន់ដែលចាប់ពីប្របោមាត់គាត់ទៅឈប់ប្រើប្រាស់សំនួនវោហារជះសំអប់មកលើខ្មែរដោយហៅខ្មែរម្នាក់ដែលគេមិនព្រមចូលទៅនយោបាយគាត់ថាជាយួនត្រូវ
ចាប់ផ្ដើមពីបបោមាត់សំរាំងស៊ីតើពីព្រោះបបោមាត់សំរាំងស៊ីនេះហើយជាមេរោគធំជាងគេក្នុងរឿងបង្កើត hatred among Cambodians នយោបាយដែលល្អជាងគេចំពោះខ្មែរចង់ខ្មែរណាបម្រើបរទេសក៏ដោយខ្មែរនឹងយ៉ាងម៉េចក៏ដោយគឺយើងត្រូវអោបកសោបខ្មែរនឹងបញ្ចុះបញ្ចូលពពួលលួងលោមឲ្យខ្មែរនឹងវិលមកស្រឡាញ់ខ្មែរសំរាំងស៊ីត្រូវឈប់ប្រើពាក្យនឹងរយៈកាលកន្លងមកសំរាំងស៊ីបានសន្យាជាមួយហ៊ុនសែនអីតែអត់ឈប់ទេហើយសប្ដថ្ងៃនេះក្រុមសំរាំងស៊ីដើរជេរគេជេរឯងប្រជាជនធម្មតាគ្រប់ទិសគ្រប់ទីបង្កើត hatred among Khmers because those Khmer disagree with សំរាំងស៊ី's politics including myself លោកហុងលឹមនៅក្នុងទីនេះគាត់តែសំដែងឲ្យសំរាំងស៊ីមិនពេញចិត្តក៏វងតកូលបពួកសំរាំងស៊ីជេរលោកហុងលឹមដែរសំរាំងស៊ីគឺជាមនុស្សម្នាក់ដែលយល់ឃើញថាខ្លួនអត់ចេះខុសហើយដាក់កំហុសទៅលើខ្មែរដតីទាំងអស់ដែលមិនព្រមទាំងហែតាមសំរាំងស៊ីឈប់ភ្លាមទៅណាឈប់ភ្លាមទៅអំពើខ្មៅងឹតនេះឈប់ភ្លាមទៅអំពើខ្មៅងឹតនេះលោកសំរាំងស៊ីឯងមិនមែនជាជនប្រជាធិបតេយ្យទេបើធ្វើអញ្ចឹងលោកសំរាំងស៊ីឯងក៏មិនមែនជាអ្នកស្រឡាញ់ខ្មែរដែរបើធ្វើអញ្ចឹងលោកសំរាំងស៊ីឯងនឹងត្រូវប្រជាជនខ្មែរបដិសេធម្ដងមួយម្ដងមួយជារៀងរាល់ថ្ងៃលោកសំរាំងស៊ីឯងនឹងបពួកដែលជះសំអប់មកលើខ្មែរនេះមិនអាចឈ្នះបានឡើយពីព្រោះសពថ្ងៃនេះខ្មែរម្នាក់ឡើងម្នាក់កើនឡើង2អ្នកកើនឡើង3អ្នកកើនឡើងបានឃើញច្បាស់ថាសំរាំងស៊ីឯងនេះមិនមែនជាអ្នកស្នេហាជាតិមិនមែនជាជនប្រជាធិបតេយ្យហើយក្រុមសំរាំងស៊ីឯងនេះជះតែសំអប់ដាក់ខ្មែរខ្មែរលែងស្ដាប់សំរាំងស៊ីឯងហើយលែងជឿសំរាំងស៊ីឯងហើយពីមួយថ្ងៃទៅមួយថ្ងៃខ្មែរម្នាក់2អ្នក3អ្នក4អ្នក5អ្នក6អ្នក10,000អ្នកចេះតែកើនឡើងជានិចឈប់ជឿរាំងស៊ីឯងថាស្នេហាជាតិហើយឈប់ជឿរាំងស៊ីឯងថាប្រជាធិបតេយ្យហើយឈប់ជឿពួកគាំទ្ររាំងស៊ីថាជាអ្នកស្នេហាជាតិហើយឈប់ជឿពួកណាគាំទ្រសំរាំងស៊ីថាជាមនុស្សល្អហើយពីព្រោះឲ្យតែមិនចោះសំរងពួកសំរាំងស៊ីឯងមាត់សំរាំងស៊ីឯងចោតគេថាក្បត់គ្រប់គ្នាសំរាំងស៊ីឯងក្រុមសំរាំងស៊ីឯងអត់ដែលយោគយល់ខ្មែរណាម្នាក់ទេសំរាំងស៊ីឯងក្រុមសំរាំងស៊ីឯងចាត់ទុកខ្មែរជាសត្រូវឲ្យតែមិនទាំងហែតាមដូច្នេះប្រញាប់ឈប់ទៅណា
ដូច្នេះបញ្ញាប់ឈប់ទៅណាដូច្នេះបញ្ញាប់ឈប់ទៅនឹងគឺជាសក្តីអំពាវនាវតែអត់អង្វរទេនេះគឺជាសក្តីអំពាវនាវរបស់ខ្ញុំសុកសុគន្ធតែខ្ញុំអត់អង្វរសំរៀងស៊ីឯងទេខ្ញុំអត់អង្វរបពួកគ្រប់គ្រងសំរៀងស៊ីឯងទេពីព្រោះរឿងអ្មេចបានអត់អង្វរអង្វរទៅនាំជោនាំគិតថាខ្លួននឹងក្រាន់បើក្អេងក្អាងដោយក្អាត់ចូលក្អមមិនស្ដាប់អញ្ចឹងអត់អង្វរទេតែអំពាវនាវខ្ញុំសុកសុគន្ធខ្មែរម្នាក់ប្រឆាំងដាច់ខាតនឹងសំរៀងស៊ីឯងពីព្រោះសំរៀងស៊ីឯងមិនមែនស្នេហាជាតិមិនមែនប្រជាធិបតេយ្យសំរៀងស៊ីឯងគឺជាមេក្រុមសំអប់ You are the leader of the hate group inflicting pain and suffering on the innocent Khmer អ្នកឯងជាមេពួកក្រុមសំអប់ខ្ញុំប្រឆាំងអ្នកឯងក្នុងនាមជាខ្មែរម្នាក់រស់នៅបរទេសខ្ញុំអត់ទទួលអ្នកឯងទេតែខ្ញុំទុកឱកាសឲ្យអំពាវនាវឲ្យអ្នកឯងបោះបង់ចោលការស្អប់ខ្ពើមចំពោះខ្មែរទៅអំពាវនាវឲ្យអ្នកឯងកែអរិយាប័ត្រអ្នកឯងបើអ្នកឯងមិនកែខ្ញុំប្រឆាំងអ្នកឯងជាខ្មែរម្នាក់ខ្ញុំប្រឆាំងអ្នកឯងខ្ញុំអត់ទទួលស្គាល់អ្នកឯងទេអ្នកឯងជា hate group ហើយអ្នកឯងក៏មកប្រាប់ខ្ញុំថាអូហ៊ុនសែនអាក្រក់ជាងខ្ញុំដឹងពេញដើមទ្រូងហ៊ុនសែនអាក្រក់ជាងអ្នកឯងប៉ុន្តែខ្ញុំអត់រកស៊ីជួញដូររវាងអាក្រក់ជាងនិងអាក្រក់តិចអាក្រក់ច្រើនទេអាក្រក់គឺអាក្រក់អញ្ចឹងពេលនេះខ្ញុំនិយាយជាមួយក្រុមរាំងស៊ីហើយនិងរាំងស៊ីឯងពួកក្រុមឯងអាក្រក់ខ្ញុំអត់ចាំបាច់ប្រៀបធៀបថាអានេះអាក្រក់ជាងអានោះអាក្រក់ជាងទេខ្ញុំប្រាប់ថាវាអាក្រក់ឈប់ទៅអំពាវនាវឲ្យឈប់ឈប់ហៅខ្មែរថាក្បត់ជាតិឈប់ហៅខ្មែរថាយ៉ងយួនទោះបីខ្មែរនឹងជាអាយ៉ងយួនឬក្បត់ជាតិដោយតលមានច្បាប់តលមានផោះតាំងត្រឹមត្រូវអត់មានយកមកបលែងលេងនឹងពាក្យសម្ដីអញ្ចឹងដើម្បីឲ្យបែកបាក់នេះណាដូច្នេះហើយខ្ញុំអត់មានណាណាខ្ញុំអត់មានខ្ញុំអត់មានត្រូវការសំវរទេណាខ្ញុំកំពុងតែអាន comment របស់លោកអ្នកThank you.
នៅពេលដែលនិយាយអំពីការទទួលខុសត្រូវមានការតវ៉ាមួយឡើងថាអ្នកនេះខុសជាងអ្នកនេះអ្នកនេះខុសខ្ញុំចង់ឃើញខ្មែរបែងចែកខុសនឹងត្រូវម្ដងមួយម្ដងមួយអ្វីដែលខ្ញុំមិនទទួលគឺអានេះខុសជាងអានេះខុសជាងហើយទុកឲ្យខុសទាំងអស់គ្នាខ្ញុំអត់ជឿថាសង្គមត្រូវខុសទាំងអស់គ្នាអញ្ចឹងទេខ្ញុំជឿថាតែខុសប្រែតែខុសឈប់ទៅតែបើឯងចង់ការពារខ្លួនឯងដូចឧទាហរណ៍ថានិយាយពីសំរាំងស៊ីដែលដើរចោតខ្មែរក្បត់ជាតិអាយ៉ងយួនក្រុមសំរាំងស៊ីដែលដើរដាក់ផ្លាកដែលហៅខ្មែរថាយួនលើកក្រុមសំរាំងស៊ីមកនិយាយគេថា CPP អក្រក់ជាងកាលណាគេលើកមកនិយាយអញ្ចឹងគេអត់ចង់កែខ្លួនគេទេណាអូខេដូច្នេះហើយខ្ញុំអត់ចាប់អារម្មណ៍នឹងរឿងអាណាអក្រក់ជាងទេខ្ញុំចាប់អារម្មណ៍ថាត្រង់ថាអំពើអាក្រក់បដិងហើយឈប់ទៅខ្ញុំនិយាយជាមួយគណៈបកប្រជាជនក៏អញ្ចឹងដែរអាជំងឺបំផ្លាញជាតិខ្លួនឯងនឹងឈប់ទៅអាជំងឺអាក្រក់នឹងឈប់ទៅនិយាយជាមួយក្រុមរាំងស៊ីហើយនឹងរាំងស៊ីដូចគ្នាអាក្រក់ឈប់ទៅបើមិនឈប់ទេខ្ញុំអត់អង្វរទេអូខេខ្ញុំប្រឆាំងពោលខ្ញុំប្រាប់ថាអាក្រក់ឲ្យឈប់ទៅខ្ញុំអត់លៀបពណ៌ខ្មែរណាថាជាយួនទេខ្ញុំមិនជឿលើការចោទប្រកាន់ថាខ្មែរណាក្បត់ជាតិដែលអត់តុលាការដែរខ្ញុំមិនជឿថាខ្មែរមានប្រពន្ធយួនអាក្រក់ទេខ្ញុំមិនជឿថាស្រីខ្មែរមានប្តីយួនអាក្រក់ទេខ្ញុំមិនជឿថាយួនអាក្រក់ទាំងអស់ទេខ្ញុំមិនជឿថាមានបរទេសណាមកបំបែកបំបាក់ខ្មែរទេខ្ញុំជឿថាខ្មែរបែកបាក់ដោយសារផ្ទៃក្នុងខ្ញុំអាយុប៉ុណ្ណេះហើយខ្ញុំសិក្សាឃើញអញ្ចឹងណាអស់លោកយល់យ៉ាងណាអានឹងអាស្រ័យទៅលើអស់លោកណាអស់លោកយល់យ៉ាងណាអាស្រ័យទៅលើអស់លោកនឹងខ្ញុំសូមជម្រាបណាអស់លោកយ៉ាងណាយ៉ាងណាវាអាស្រ័យទៅលើអស់លោកតែទស្សនៈរបស់ខ្ញុំអញ្ចឹងណានឹងគឺជាទស្សនៈរបស់ខ្ញុំដែលខ្ញុំរកអញ្ចឹងខ្ញុំលើកតាមទស្សនៈរបស់ខ្ញុំជូនលោកអ្នកណាខ្ញុំលើកទស្សនៈរបស់ខ្ញុំជូនអស់លោកអ្នកថាអត់មានមកប្រៀបធៀបស្អីដែលថាអានេះខុសជាងហើយខ្លួនអត់ទទួលខុសត្រូវទេណាខ្មែរត្រូវរៀនឈប់ធ្វើអំពើអាក្រក់ដាក់គ្នាមានអ្នកខ្លះទៀតថាខ្ញុំយករឿងលោករាំងស៊ីមកនិយាយលោកហ៊ុនសែនលោកខាងគណៈបព្វជិជនក៏ខ្ញុំនិយាយណាឈប់ចោតខ្មែរទៅឈប់ចោតខ្មែរថាជាបរទេសទៅគណៈបព្វជិជនក៏ដូចគ្នាឈប់ចោតខ្មែរដាក់ខ្មែរបំរើកៀងទៅអ្នកខ្ញុំនេះខ្ញុំមកកៀងហ្នឹងនេះមិនឃើញខ្ញុំអត់ទៅស្រុកខ្មែរទេហ៎ពីព្រោះខ្ញុំអត់មានឆ្លោះជាមួយអ្នកឯងទេណាខ្ញុំប្រកាសខ្លួនខ្ញុំថាខ្ញុំឆ្កែអាកាំងតែខ្ញុំអត់មានទៅរំខានអ្នកឯងទេ
មកពីខ្ញុំឆ្កែអាកាំងហ្នឹងហើយបាទខ្ញុំនៅស្រុកអាមេរិកនោះអូខេចំណែកកឹមសុខាគាត់មានឆ្កែអាកាំងទេអូខេចំណែកសំរាំងស៊ីគាត់មានឆ្កែបារាំងទេដូច្នេះសំរាំងស៊ីត្រូវតែឈប់ហៅគេថាគេឆ្កែយួនឈប់ហៅគេថាគេអាយ៉ងយួនទៅត្រូវគ្នារកសពរកសានជាមួយគ្នាទៅខ្ញុំចង់ឲ្យសំរាំងស៊ីក្តីកឹមសុខាក្តីហ៊ុនសែនក្តីបានសពនឹងគ្នាទាំងអស់ចំណែកខ្ញុំខ្ញុំទទួលថាខ្ញុំឆ្កែអាកាំងដោយសារខ្ញុំឆ្កែអាកាំងនឹងឲ្យបានខ្ញុំអត់ទៅស្រុកខ្មែរនោះដូច្នេះខ្ញុំអត់មានទើសមុខទើសមាត់លោកទេតែខ្ញុំក៏អត់ពេញចិត្តឃើញខ្មែរណាចោតគ្នាដែរបើលោកចង់ចោតខ្ញុំថាខ្មែរអាកាំងឆ្កែអាកាំងខ្ញុំប្រាប់លោកឲ្យថាខ្ញុំប្រកាសខ្លួនថាខ្ញុំឆ្កែអាកាំងខ្ញុំអត់ទៅរស់នៅស្រុកខ្មែរវិញទេតែជន់នឹងមិនជន់ផងតែក្នុងនាមជាកំណើតខ្មែរពេលខ្ញុំធ្វើឆ្កែអាកាំងខ្ញុំឃើញខ្មែរចោតសម្លាប់គ្នាខ្ញុំអំពាវនាវឲ្យឈប់ទៅណាខ្ញុំអំពាវនាវឲ្យឈប់ទៅអានឹងអញ្ចឹងណាលោកអ្នកខ្ញុំអំពាវនាវឲ្យឈប់ទៅខ្ញុំឆ្កែអាកាំងខ្ញុំនៅស្រុកអាកាំងឯងខ្ញុំអត់ទៅវិញឯងណាតែដោយសារដើមកំណើតខ្ញុំជាខ្មែរខ្ញុំអំពាវនាវឲ្យឈប់ទៅទទួលខុសត្រូវលើកំហុសរបស់ខ្លួនកែខ្លួនទៅអោបកសោបគ្នារស់ទៅណាហើយកុំមកប្រាប់ខ្ញុំថារវាងសំរាំងស៊ីហើយហ៊ុនសែនហ៊ុនសែនអក្រក់ជាងអក្រក់ដូចគ្នានឹងគាត់តាមមួយមិនទាន់កាន់អំណាចអក្រក់ដូចតែគ្នាឈប់ធ្វើអំពើអក្រក់នឹងទៅកុំមកប្រាប់ខ្ញុំថាក្រក់ខុសគ្នាអីណាអឺគ្នាទេណាគាត់ណាមួយកាន់ណាយមួយអត់តន់កាន់ណាយអក្រក់ដូចគ្នាអូខេឈប់ទៅហើយខ្ញុំអត់មានទៅសំខាន់អស់លោកទេអស់លោកឈប់ទៅឲ្យខ្មែរបានរស់ស្រួលផងតែប៉ុណ្្នឹងទេអាហ្នឹងគឺជាទស្សនៈរបស់ខ្ញុំខ្ញុំឆ្កែកាក់ណាហើយដូចក្រុមរាំងស៊ីអីដែលខំប្រឹងមកចោតប្រកាន់ខ្ញុំចោតខ្ញុំមិនជាប់ទេពីព្រោះពួកអ្នកឯងមិនអាចមានភ័ស្តុតាងចោតខ្ញុំវាអត់ជាប់ពួកអ្នកឯងគ្មានភ័ស្តុតាងមូលហេតុដែលអ្នកឯងគ្មានភ័ស្តុតាងពីព្រោះខ្ញុំមិនដែលធ្វើអញ្ចឹងហើយបានជាពួកអ្នកឯងនេះចោតខ្ញុំតាំងពីលួចប្រពន្ធគេឡើងទៅដើម្បីបំបិតមាត់ខ្ញុំឲ្យខ្ញុំនិយាយណាតែអ្នកឯងចោតយ៉ាងម៉េចក៏ដោយក៏អ្នកឯងចោតខ្ញុំមិនជាប់ដែរពីព្រោះខ្ញុំអត់ធ្វើខ្ញុំអត់ធ្វើអីខុសចំពោះដែលអ្វីអ្នកឯងចោតទេខ្ញុំរស់នៅអាមេរិកខ្ញុំកសាងជីវភាពរបស់ខ្ញុំណាខ្ញុំកសាងជីវភាពរបស់ខ្ញុំខ្ញុំគោរពច្បាប់
ខ្ញុំបងប្អូនខ្ញុំធ្វើនៅសេចក្តីល្អដូច្នេះណាដូច្នេះអ្នកឯងចោទខ្ញុំមិនជាប់ទេអ្នកឯងគួរខ្មាស់ខ្លួនអ្នកឯងណាដែលខ្ញុំនិយាយតែរឿងនយោបាយឯងហ៊ានចោទខ្ញុំតែខ្ញុំលួចពន្ធគេអីណាអ្នកឯងធ្វើអីអ្នកឯងប្រព្រឹត្តអីឯកជនអ្នកឯងខ្ញុំមិនដែលនិយាយទេពីព្រោះអីពីព្រោះខ្ញុំគោរពឯកជនភាពតែគួរឲ្យខ្មាស់ណាស់ពួកអ្នកឯងនេះអ្នកឯងមកចោទថាខ្ញុំលួចពន្ធគេហ៎បញ្ញាក្នុងការប្រាជ្ញាក្នុងការជជែកគ្នាក្នុងរឿងនយោបាយស្រុកទេសអ្នកឯងអត់មានសមត្ថភាពទេអ្នកឯងមកចោទខ្ញុំអញ្ចឹងដើម្បីបំបត្តិមាត់ខ្ញុំតែអ្នកឯងបំបត្តិមាត់ខ្ញុំដរាបណា Facebook ឲ្យខ្ញុំនៅនិយាយខ្ញុំមិនឈប់និយាយទេណាខ្ញុំមិនឈប់និយាយទេពីព្រោះអ្នកឯងគ្មានអ្វីមកលៀបមកបិទខ្ញុំឲ្យប្លាក់បានទេខ្ញុំមិនបានសែបគប់ខុសដោយពួកអ្នកឯងខ្ញុំអត់ធ្វើនយោបាយក្នុងស្រុកខ្មែរខ្ញុំអត់ទៅលួចប្លន់ប្រទេសជាតិឬទៅខុបខិតអ្វីទាំងអស់ខ្ញុំគ្មានដីមួយចង្អាមនៅស្រុកខ្មែរទេខ្ញុំគ្មានវិនិយោគមួយរៀលនៅស្រុកខ្មែរទេខ្ញុំគ្មានអចលនៈទ្រព្យប្រពន្ធកូនដៃនៅស្រុកខ្មែរអត់ទេខ្ញុំមិនដែលចូលបារនៅស្រុកខ្មែរអោបស្រីទេខ្ញុំមិនដែលទៅបនស្រីនៅស្រុកខ្មែរទេខ្ញុំអត់មាន out of marriage relationship ឯនៅស្រុកខ្មែរទេខ្ញុំមិនដែលទៅជិះជាន់ខ្មែរណាទេខ្ញុំមិនដែលសែបគប់ជាមួយអំណាចណាមួយទៅក្រុមលោបអំណាចអ្នកដតីទេអ្វីដែលខ្ញុំខុសចំពោះអ្នកឯងតែមួយឯងអានឹងអ្នកឯងអាចហៅខ្ញុំបានខ្ញុំទទួលគឺខ្ញុំឆ្កែអាកាំងខ្ញុំស្រឡាញ់ស្រុកអាមេរិកខ្ញុំរស់នៅស្រុកអាមេរិកអានឹងអ្នកឯងអាចហៅខ្ញុំឆ្កែអាមេរិកកាំងបានតែខ្ញុំបាទអាមេរិកកាំងឲ្យខ្ញុំទៅវាយកម្ពុជាហើយកម្ពុជានឹងអត់មានធ្វើអីខុសខ្ញុំក៏តវ៉ារដ្ឋាភិបាលអាមេរិកកាំងថាម៉េចបានទៅវាយគេគេអត់ខុសផងណាបើខ្ញុំជាទាហានអាមេរិកកាំងគេឲ្យខ្ញុំទៅច្បាំងទៅវាយនៅខ្មែរទៅកាប់សម្លាប់ខ្មែរហើយខ្មែរអត់ខុសខ្ញុំសុខចិត្តឲ្យគេដាក់គុកខ្ញុំខ្ញុំអត់ទៅវាយទេខ្ញុំតវ៉ាក្នុងនយោបាយដែលខ្ញុំអត់វាយទេពីព្រោះជាប្រទេសកំណើតរបស់ខ្ញុំអត់បានធ្វើអីខុសខ្ញុំនិយាយត្រង់ចឹងមិនណាខ្ញុំនិយាយត្រង់ចឹងមិនមែនកាន់សញ្ជាតិបារាំងទេទៅអួតខ្លួនស្នេហាជាតិអាចក្តោលំងនេះទេមែនកាន់សញ្ជាតិអាមេរិកទេទៅអួតខ្លួនថាស្នេហាជាតិស្រឡាញ់ស្រុកខ្មែរអាចក្តោលំងនេះទេខ្ញុំអត់ជឿលើរបៀបអញ្ចឹងទេការស្រឡាញ់របស់ខ្ញុំចំពោះខ្មែរគឺល្មមបើខ្ញុំជាទាហានអាមេរិកកាំងឲ្យខ្ញុំទៅច្បាំងខ្ញុំដឹងថាអាមេរិកកាំងទៅឆ្លៀនពេនខ្មែរ
ទៅឲ្យខ្ញុំដឹងថាជាមនុស្សកម្ពុជាស្អីឧទាហរណ៍ថាប្រទេសកម្ពុជាកាន់កាប់ដោយបកកុម្មុយនីសហើយអាមេរិកាំងទៅវាយកម្ពុជាដើម្បីបដូររបបទៅជាសេរីអានឹងខ្ញុំទៅច្បាំងពីព្រោះខ្ញុំឆ្កែអាកាំងខាងសេរីតែបើប្រទេសខ្ញុំមានរដ្ឋាភិបាលជាតិមួយហើយអត់មានប៉ះពាល់អីស្រាប់តែអាមេរិកាំងទៅឈ្លានពានខ្ញុំមិនទៅច្បាំងទេដាក់គុកខ្ញុំទៅយ៉ាងច្រើន court martial ណាបើជាទាហានយ៉ាងច្រើនយកបាញ់ចោលបាញ់ចោលអត់ឈឺដូចខ្មែរក្រហមវាយទេខ្មែរក្រហមវាយនឹងគល់អាស័យឈឺណាវាយនឹងត្បូងចបក៏ឈឺដែរវាយនឹងគល់សកាយក៏ឈឺដែរណា court martial សហរដ្ឋអាមេរិកគេចាក់ថ្នាំឲ្យស្លាប់តាហើយបើសិនជាគេបាញ់ក៏អត់ឈឺដែរមកប្រើងាប់បាត់ហើយណាដូច្នេះខ្ញុំសោកចិត្តងាប់ខ្ញុំមិនទៅវាយខ្មែរទេអញ្ចឹងតែខ្ញុំមិនប្រន់ងាប់ដោយសារពួកក្រុមសម្អប់ hate group ដែលចោទខ្ញុំថាយួនហើយដល់ពេលវាបានកាន់អំណាចយកខ្ញុំទៅធ្វើបាបទេខ្ញុំមិនព្រមដាច់ខាតអានឹងខ្ញុំត្រូវច្បាំងអញ្ចឹងខ្ញុំអត់ចង់ឃើញប្រទេសកម្ពុជាលងលក់ទៅក្នុងការស្អប់ខ្ពើមគ្នាទេខ្ញុំមិនចង់ឃើញទេហើយកុំមកប្រាប់ខ្ញុំឲ្យគិតថាអានេះខុសជាងអានោះអានោះអាក្រក់ជាងអានេះខ្ញុំដឹងហើយអាណាអាក្រក់មិនអាក្រក់នោះណាណាអានឹងចឹងអញ្ចឹងនិយាយសារជាថ្មីគឺខ្មែរយើងបានណាយល់ថាគំនិតខ្ញុំគួរធ្វើគឺយើងនាំគ្នាប្រាប់ទៅអាអ្នកដែលដើរចោតគេថាជាយួនជាអាយ៉ងហ្នឹងឲ្យវាបិទប្របោមាត់វាទៅពេលព្រោះវានឹងហើយជាអ្នកបំផ្លាញប្រទេសខ្មែរ